ម៉ាស៊ីនបនលឺសំឡេងកងវិលលើផ្លូវឆ្ងាយនេះគឺជាជីវិតអ្នកជិះម៉ូតូ រាល់ព្រឹកពេលថ្ងៃរះឡើងថ្មីខ្ញុំចេញដំណើរទៅជាមួយក្តីស្រមៃផ្លូវវែងឆ្ងាយមិនដែលធ្វើឲ្យភ័យព្រោះបេះដូងខ្ញុំស្រឡាញ់សេរីភាពខ្យល់បក់ត្រជាក់ប៉ះលើផ្ទៃមុខដូចជាកម្លាំងជំរុញឲ្យទៅមុខមិនថាផ្លូវរលូនឬពិបាកប៉ុណ្ណាខ្ញុំនៅតែបន្តដំណើរទៅជានិច្ច មានទាំងស្នាមញញឹមនិងទឹកភ្នែកមានទាំងជោគជ័យនិងការលំបាកតែអ្នកជិះម៉ូតូមិនដែលចោះចាញ់ព្រោះក្តីស្រមៃនៅតែដឹកនាំផ្លូវជីវិតអ្នកជិះម៉ូតូគឺជាជីវិតសេរីចង់ទៅទីណាក៏អាចទៅបានភ្លាមភ្លាមស្ដាប់សំឡេងម៉ាស៊ីនជាបទភ្លេងបេះដូងជិះតាមផ្លូវវែងដោយក្តីស្រឡាញ់ជីវិតអ្នកជិះម៉ូតូមិនខ្លាចជួសភ្លៀងមិនខ្លាចថ្ងៃក្តៅឬផ្លូវកោងវែងដល់រៀបណាកងនៅតែវិលទៅមុខក្តីសង្ឃឹមនឹងមិនបាត់ពីចិត្តឡើយ បាទមិញហ្នឹងអ្នកចាក់សាំងគាត់ប្រាប់ខ្ញុំថាអឺកន្លែងនៅខាតហ្នឹងគឺស្ទឹងក្រពើហើយស្ទឹងក្រពើហ្នឹងខ្ញុំនឹង check មើល Google Map សិន រឿងទីក្រុងភ្លឺចែងចាំងពីចាំងាយខ្ញុំបានជិះក្រោមពន្លឺព្រះច័ន្ទជាមួយអនុស្សាវរីយ៍ជាច្រើនក្នុងចិត្តមិត្តភក្តិទីរួមដំណើរជាច្រើនអ្នកធ្លាប់ឆ្លងផ្លូវវែងជាមួយគ្នាទោះថ្ងៃណាមួយត្រូវបែកផ្លូវចំណងមិត្តភាពនៅតែស្ថិតស្ថេរជីវិតមនុស្សប្រៀបដូចផ្លូវមួយខ្សែមានឡើងមានចុះមានសុខមានទុក្ខតែអ្នកជិះម៉ូតូរៀមរស់ជាមួយវាហើយបន្តដំណើរដោយមិនបោចបង់ ជីវិតអ្នកជិះម៉ូតូគឺជាជីវិតសេរីបេះដូងពោពេញដោយកម្លាំងនិងក្តីសង្ឃឹមមិនថាផ្លូវនាំទៅដល់ទីណាខ្ញុំនឹងជិះតាមក្តីស្រមៃរហូតជីវិតអ្នកជិះម៉ូតូគឺជារឿងរ៉ាវមួយដែលសរសេរឡើងដោយកង់និងផ្លូវ ដរាបណាដងហាងនៅតែមានខ្ញុំនឹងជិះទៅមុខជានិច្ចសំឡេ